បកស្រាយដល់ដំណើរការនេះនឹងត្រូវឥឡូវចាប់ដើមបកស្រាយ clear ណាស់ខ្ញុំបញ្យល់ប្រវត្តិសាស្ត្រឲ្យបងត្រាបូឆៅបងចៅចៅត្រៃបូសរសេរម្ដងទៀតមកខ្ញុំអានបកបញ្យល់ទេរឿងមុខរឿងអីបងប្អូនដំណើរការនេះតើដំណើរការណាណាសភាមករាបណាត់នឹងត្រូវអនុវត្តសំស្របទៅនឹងផែនការលម្អិតមួយដែលនឹងត្រូវរៀបចំឡើងដោយអន្តៈចោះនរណាគេជាអ្នកអនុវត្តរៀបចំឡើងដោយអន្តៈប៉ុន្តែនរណាគេជាអ្នកអនុវត្តម្ដងទៀតសំណួរទី1ដំណើរការនេះតើដំណើរការណាដំណើរការណាទី2នឹងត្រូវអនុវត្តសំស្របទៅនឹងផែនការលម្អិតមួយដែលនឹងត្រូវរៀបចំដោយអន្តៈតើនរណាគេជាអ្នកអនុវត្តផែនការដែលអន្តៈរៀបចំនឹងដោយផ្អែកទៅលើព័ត៌មានដែលមានចែងនៅក្នុងមាត្រា1នៃឧបសម្ព័ន្ធនេះនឹងដោយមានការពិគ្រោះជាមួយនឹងភាគីបណ្ដាភាគីតើព័ត៌មានតើព័ត៌មានណាហើយនឹងដោយមានការពិគ្រោះជាមួយបណ្ដាភាគីតើភាគីណាអញ្ចឹងបញ្យល់ឃ្លាបងប្អូនចង់ស្ដាប់ខ្លឹមសារគឺ3ថ្ងៃខ្ញុំបញ្យល់អស់ហើយមករបស់នឹងបញ្យល់ទាំងប្រវត្តិសាស្ត្របញ្យល់ទាំងខ្លឹមសារស៊ីជម្រៅតែឥឡូវនេះឲ្យយល់អំពីឃ្លានឹងដើម្បីបងប្អូនស្រាវរកស្រាវរកចំណេះដឹងឥឡូវមួយមួយដំណើរការនេះតើដំណើរការណាបងប្អូនអញ្ចឹងដំណើរការនេះគឺជាដំណើរការនៃការពង្រឹងទិសដៅនៃដំណាក់កាលអន្តរកាលបន្ថយគ្រោះថ្នាក់គឺដំណើរការនៃការបន្ថយគ្រោះថ្នាក់នៃការវល់ត្រឡប់ទៅរកសង្គ្រាមវិញដំណើរការនៃការធ្វើឲ្យសុភាពការអសន្តិសុខមានសេរីភាពនិងដំណើរការកសាងទំនុកចិត្តរវាងគ្នានិងគ្នាក្នុងចំណោមភាគីក្នុងចំនួនដោយតម្រូវឲ្យភាគីទាំងអស់សុខចិត្តព្រមព្រៀងឲ្យដំណើរការធ្វើទៅជាដំណាក់ដំណាក់និងតលយៈភាពនៅការរំសាយកងកម្លាំងយោធារបស់ខ្លួនយ៉ាងតិចបំផុត 70% នេះគឺពាក្យថាដំណើរការនេះនឹងត្រូវអនុវត្តស្របទៅនឹងផែនការលម្អិតមួយដែលនឹងត្រូវរៀបចំឡើងដោយអន្តៈអញ្ចឹងផែនការលម្អិតនេះគឺត្រូវរៀបចំឡើងដោយអន្តៈចោះនរណាគេជាអ្នកអនុវត្តនៅផែនការនឹងបងប្អូនគឺផែនការនេះត្រូវបាននឹងត្រូវយកតអនុវត្តដោយអន្តៈខ្លួនឯងខ្លួនជាអ្នករៀបចំផែនការនឹងហើយខ្លួនត្រូវតែជាអ្នកអនុវត្តនៅផែនការនឹងដោយមានការជួមជែងពីយូណាមិចនៅក្នុងមុននឹងដំណាក់កាលអន្តៈចូលមកដល់ទៀតដោយផ្អែកលើព័ត៌មានដែលមានចែងនៅក្នុងមេត្រា1នៃឧបសម្ព័ន្ធនេះនឹងដោយមានការពិគ្រោះជាមួយនឹងបណ្ដាភាគីដោយផ្អែកទៅលើព័ត៌មានដែលមានចែងក្នុងមេត្រា1នៃឧបសម្ព័ន្ធនេះគឺព័ត៌មានដែលបានចែងនៅក្នុងមេត្រាទី1នោះគឺព័ត៌មានដែលសំខាន់គឺជាព័ត៌មានដែលបានសរសេរនៅក្នុងចំណុចទី3ភាគីទាំងនេះព្រមព្រៀងយល់ព្រមថាបន្ទាប់ពីចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះព័ត៌មានដូចខាងក្រោមនឹងត្រូវផ្ដល់ឲ្យទៅអង្គការសហប្រជាជាតិចឹងព័ត៌មានទាំងនេះបងប្អូនទៅមើលទំព័រ195ហើយនឹងមួយទៀតដែលគេសរសេរថានឹងដោយមានការពិគ្រោះជាមួយនឹង
បណ្ដាភាគីបងប្អូនពាក្យថាបណ្ដាភាគីតើភាគីណាខ្លះគឺភាគីខ្មែរទាំងអស់តែគេបានសរសេរដូចចំណុចមេត្រាទី1តែសរសេរថាគ្រប់ភាគីកម្ពុជាទាំងអស់ចាប់ពីពីនេះទៅហៅថាបណ្ដាភាគីអញ្ចឹងមិនមែនមានភាគីតែខ្មែរ4ទេគឺភាគីកម្ពុជាទាំងអស់ណាបងប្អូនណាអញ្ចឹងខ្ញុំសូមបញ្ចប់នៅក្នុងលបះហ្នឹងប៉ុណ្ណឹងឥឡូវចូលដល់លបះមួយទៀតលបះមួយទៀតគេសរសេរដូចនេះថាដំណើរការរំសាយនេះត្រូវធ្វើឲ្យហើយសពគ្រប់ទៅនៅមុនណាម្ដងទៀតដំណើរការរំសាយនេះត្រូវធ្វើឲ្យហើយសពគ្រប់នៅមុនបញ្ចប់ការចុះបញ្ជីឈ្មោះសម្រាប់ការបោះឆ្នោតនឹងនៅថ្ងៃណាមួយដែលត្រូវកំណត់ដោយតំណាងពិសេសរបស់លោកអគ្គលេខាធិការតើនៅក្នុងឃ្លាដែលគេសរសេរដំណើរការរំសាយនេះតើដំណើរការរំសាយណាព្រោះគេប្រាប់ពីដំណើរការរំសាយនេះតើដំណើរការរំសាយណាបងប្អូនស្អែកខ្ញុំពន្យល់ប្រវត្តិសាស្ត្រតែថ្ងៃនេះសូមបងប្អូនជួយរួចចម្លើយដំណើរការរំសាយនេះនឹងត្រូវធ្វើឲ្យហើយសពគ្រប់តើដំណើររំសាយនេះដំណើរការរំសាយណាហើយហេតុអ្វីបានជាមិនដឹងតែពយល់វត្តសាហេតុណាហេតុអ្វីបានជាដំណើរការរំសាយនេះត្រូវធ្វើឲ្យហើយសពគ្រប់មុននឹងបញ្ចប់ការចុះបញ្ជីឈ្មោះសម្រាប់ការបោះឆ្នោតហេតុអ្វីការរំសាយនេះត្រូវធ្វើឲ្យចប់មុនការចុះបញ្ជីឈ្មោះបោះឆ្នោតហេតុអីបងប្អូនឆ្លើយមួយមួយណាទី1តើដំណើរការរំសាយនេះតើដំណើរការរំសាយណាហើយដំណើរការរំសាយនេះត្រូវឲ្យធ្វើឲ្យចប់សពគ្រប់ឲ្យបានមុនការចុះបញ្ជីឈ្មោះបោះឆ្នោតហេតុអ្វីវាជាប់ពាក់ព័ន្ធនឹងការចុះបញ្ជីឈ្មោះរបស់ឆ្នោតសំណួរទី3ដំណើរការរំសាយនេះនឹងត្រូវធ្វើឲ្យហើយសពគ្រប់នៅថ្ងៃណាមួយនៅមុនការចុះបញ្ជីឈ្មោះរបស់ឆ្នោតនឹងនៅថ្ងៃណាមួយដែលត្រូវកំណត់ដោយតំណាងពិសេសរបស់លោកអគ្គលេខាតើលោកតំណាងលោកអគ្គលេខាតើកាសំដៅទៅលើស្ថាប័នណាសំដៅទៅលើបុគ្គលសំណួរទី1តើដំណើរការរំសាយនេះសំដៅទៅលើដំណើរការរំសាយណាមានអីជាភស្តុតាងអ្នកមានយូអេលពូហ៊ុនគីមអូនៅឃើញអ្នកមានយូអេយូអូនប្រឹងប្រែងណាស់មួយគ្រួសារនេះឥឡូវនេះគឺបងប្អូនដែលពួកយើងទិញម៉ាស៊ីនប្រេលណាទិញម៉ាស៊ីនដើម្បីបោះពុម្ពអក្សរស្ទាបឲ្យបងប្អូនពីការភ្នែកហ្នឹងគឺគ្រួសាររបស់អ្នកមានយូអូនឯងនឹងអ្នកនៅកាណាដាពិតជាមានទឹកចិត្តសប្បុរសមេត្តាករុណាអស្ចារ្យណាស់គឺពួកយើងបានប្រមូលថវិកាបានគ្រប់គ្រាន់ដើម្បីទិញម៉ាស៊ីនប្រេលហើយណាដែលយើងបានកំណត់ថា
លុយដែលយើងអាចរកបានរហូតដល់តែ10,000 ដុល្លារឯណោះទើបអាចទិញម៉ាស៊ីនប្រេលបានពីព្រោះយើងអត់មាននៅស្រុកខ្មែរទេទិញនៅម៉ាឡេឬក៏ទិញនៅបារាំងហើយម៉ាស៊ីនប្រេលនេះគឺវាមានតម្លៃថ្លៃណាស់តែឥឡូវនេះគឺគ្រួសារនេះមានយូនយូអេងអ្នកនៅកាណាដាហើយនឹងបងសារ៉ាំយូបងឡូនបងវ៉ាឡារីបងចន្ទានៅបារាំងលោកពូសុបគូលោកពូជុនហៀងអីគឺបានជួយស្រាវជ្រាវហើយពួកយើងមានលុយទិញហើយអរគុណណាបងប្អូនដែលបារម្ភរឿងម៉ាស៊ីនប្រេលណាសូមបងប៉ុណ្្នឹងឥឡូវត្រឡប់មកវិញបងខុនសុជាដំណើរការរំសាយនេះគឺសំដៅទៅលើដំណើរការរំសាយកងទ័ពទាំងអស់ដើម្បីដកចារកិច្ចដកនៅអង្គការចាត់តាំងដែលជាអាយ៉ងឲ្យរួចរាល់បងខុនសុជាដំណើរសរសេរនឹងអសនដស្អំណស្អារោដំណើរដំណើរការសរសេរត្រូវហើយរុំសាយសរសេររោដាក់ស្រអំអត់ដាក់ស្រអំទេណាអានថារុំព្រោះរោសម្ដែងអូទាញអំទៅជាអំហើយចឹងមិនបាច់ដាក់ស្រអូឲ្យទៅជាស្រអំទេណាចម្លើយរបស់បងខុនសុជាមិនទាន់ត្រឹមត្រូវទេណាមិនទាន់ត្រឹមត្រូវទេមិនទាន់ត្រឹមត្រូវទេតែចម្លើយរបស់បងញៀនចិន្តាដំណើរការជាដំណាក់នឹងមានតលយៈភាពនៅការរំសាយកងកម្លាំងយោធារបស់ខ្លួនយ៉ាងតិចបំផុត 70% នេះគឺជាចម្លើយត្រឹមត្រូវបងញៀនចិន្តាចម្លើយរបស់បងញៀនចិន្តាគឺជាចម្លើយត្រឹមត្រូវបងត្រៃបូចៅរឿងបងគ្រប់គ្រងខ្ញុំមិនគ្រប់គ្រងខ្ញុំមិនមែនជាអ្វីដែលខ្ញុំចង់ដឹងទេតែបងបែរទៅជាសរសេរភាសាខ្មែរឲ្យកើតជាកំហឹងការសរសេរភាសាខ្មែរដោយមានកំហឹងជាប់ខ្លួនបងខ្ញុំបានអាសាប្រាប់ហើយតែខ្មែរក្រោមតែបាត់សិលសមាធិបញ្ញាពេលណាយួនរបាក់ខ្មែរក្រោមលៀបខ្មែរក្រោមចូលពេលហ្នឹងលោកតាសឿនអង្គុយខំប្រឹងយកក្បាលទៅបដូរដើម្បីការពារព្រះពុទ្ធសាសនាធេរវាទគឺសិលសមាធិបញ្ញាយើងទាំងអស់គ្នាមានតួនាទីការពារវាដូនតាយើងបង្កើតអក្សរភាសាខ្មែរយើងមានតួនាទីការពារអក្សរភាសាខ្មែរបើយើងមិនអាចបង្កើតបានណាតោះឥឡូវបងសទ្ធានីឆ្លើយថាយ៉ាងម៉េចចាបងសទ្ធានីឆ្លើយថាចុះខ្ញុំរឿងបងសទ្ធានីគឺពូកែរៀនពូកែបង្រៀនកូនគឺល្អហើយគឺល្អហើយហើយលក់បាយនៅឯសៀមរាបនឹងនៅទីនឹងគឺពួកយើងកាលមុនទៅរៀន50-60នាក់ទៅបងធ្វើមហូបឲ្យយើងគ្នាតែ2នាក់3នាក់កូនទេអត់ដល់40នាទីផងគឺអាហារសម្រាប់មនុស្សជិត50នាក់ហើយភ្លាមអញ្ចឹងបងល្អហើយបងល្អហើយហើយបងចង់សួររឿងអីទៀតចុះខ្ញុំនឹងគេមកសួរចុះខ្ញុំណាអូចុះខ្ញុំនឹងបងសំដៅទៅលើអីគេបងចង់សំដៅទៅលើចម្លើយបងដែលសរសេរថាដំណើរការរំសាយជាដំណាក់ដំណាក់នឹងប្រកបទៅដោយតលយៈភាពនៃការរំសាយកងទ័ពទាំងអស់ដែលបានសរសេរនៅចំណុចខាងលើមាត្រាទី5ដដែលនៅចំណុចទី1ខាងលើនៅលបាស់ទី1ណានៅលបាស់ទី1ហ្នឹងនេះគឺជាចម្លើយត្រឹមត្រូវហើយអញ្ចឹងសំណួរទី1បងសុធនីឆ្លើយបានត្រឹមត្រូវហើយសំណួរទី2ព្រោះមានតែបញ្ចប់សង្គ្រាមទើបធ្វើឲ្យស្ថានភាពសន្តិសុខមានស្ថិរភាពទើបអាចរៀបចំការបោះឆ្នោតបានចិត្តត្រូវហើយចម្លើយទី2របស់បងសុធនី
្បែរត្រូវហើយព្រោះសំណួរសួរថាហេតុអ្វីបានជាដំណើរការរំសាយនេះគឺត្រូវធ្វើឲ្យចប់មុនការចុះបញ្ជីឈ្មោះសម្រាប់ការបោះឆ្នោតគឺចិត្តត្រូវហើយបងសិស្សនេះចម្លើយនឹងចិត្តត្រូវហើយតែមិនទាន់ត្រូវទេណាមិនទាន់ត្រូវទេគឺអត់ទាន់ត្រូវទេបងប្អូនរសំណួរនៃរសចម្លើយនៃសំណួរទី2សួរថាតើហេតុអីបានជាការដែលដំណើរការរំសាយកងទ័ពទាំងអស់នោះត្រូវធ្វើឲ្យហើយមុនបញ្ចប់ការចុះបញ្ជីណាហើយចម្លើយទី3តំណាងពិសេសរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិនោះគឺអ៊ុនតាក់គឺអ្នកតំណាងពិសេសដែលត្រូវរៀបចំការបោះឆ្នោតគឺអ៊ុនតាក់គឺពិតជាចម្លើយត្រឹមត្រូវប៉ុន្តែចម្លើយទី2មិនទាន់ត្រូវទេឥឡូវបងប្អូនអាចជួយរោតើចម្លើយទី2សំណួរដែលសួរថាតើហេតុអ្វីបានជាការរំសាយកងទ័ពទាំងអស់ត្រូវធ្វើឲ្យបានចប់សពគ្រប់មុននឹងការចុះបញ្ជីនៃការរៀបចំការបោះឆ្នោតបងប្អូនណាដែលបានជួយឆ្លើយនៅសំណួរនេះឥឡូវយើងដឹងហើយតើតិនជាមួយនឹងចំណុចរឿងដំណើរការរំសាយនេះអ្នកមីងធីតាការមិនរំសាយកងកម្លាំងគ្រប់ភាគីនោះគឺការបោះឆ្នោតមិនអាចកើតទេពីព្រោះវាគ្មានសន្តិសុខដល់ការបោះឆ្នោតបងសុនដាន KH បងខ្មែរលើ KH ព្រោះបងហុងលីព្រោះដើម្បីបង្កើតបានរដ្ឋាភិបាលកម្ពុជាថ្មីមួយបងផានព្រោះបើដំណើរការនេះគឺមិនអាចរំសាយមុនមានការបោះឆ្នោតទេអ្នកឈូឈ្មោះបោះឆ្នោតនិងអ្នកបោះឆ្នោតគឺมันអាចជាខ្មែរទេគឺប្រកាសជាបរទេសគឺជាអ្នកចូលរួមក្នុងដំណើរការនេះឬក៏ជារបស់បរទេសអ្នកមីងថោម៉ាឡាបងលោហៈគឺដើម្បីឲ្យមានការបោះឆ្នោតដោយមានស្ថិរភាពណាបងប្អូនណាមានចម្លើយទៀតតែតាំងចំណុចនេះបងប្អូនអញ្ចឹងចម្លើយដ៏ត្រឹមត្រូវគឺសូមអានលបាស់ទី1ទាំងស្រុងហេតុដែលតម្រូវឲ្យមានការរំសាយកងទ័ពឲ្យបាន 70% យ៉ាងហោចមុននឹងការចុះបញ្ជីគឺអានលបាស់ទី1នៃមាត្រាទី5ហ្នឹងទាំងស្រុងអញ្ចឹងឲ្យបានបងសិទ្ធិនេះចិត្តត្រូវនឹងព្រោះបងសរសេរខ្វះពាក្យពួកគេរំសាយអានឹងបានរៀបចំការបោះឆ្នោតកើតហើយដល់ពេលអាចរៀបចំការបោះឆ្នោតបានដល់តែពង្រឹងទិសដៅនៃដំណោះស្រាយនយោបាយរួមមួយវាលុះត្រាតែធ្វើឲ្យមានស្ថិរភាពកុំឲ្យមានការវិលត្រឡប់នៃសង្គ្រាមទើបមានការរៀបចំការបោះឆ្នោតកើតវាលុះត្រាតែមានការដែលរក្សាឲ្យបាននៅការទុកចិត្តគ្នាជំនឿទុកចិត្តគ្នារវាងខ្មែរនិងម៉ែទើបៀបចំការបោះឆ្នោតបានវាលុះត្រាតែធ្វើឲ្យសភាពការសន្តិសុខមានស្ថិរភាពទើបៀបចំការបោះឆ្នោតបានមិនអញ្ចឹងទេឆ្លើយចិត្តអស់ហើយគាត់ទៅសេះឲ្យវិញយ៉ាងហ្នឹងតិចបានបងគង់វត្តាចម្លើយនៅហ្នឹងប៉ុន្តែស្អែកខ្ញុំនិយាយវត្តាហេតុអីនេះថាមិញហ្នឹងគឺឆ្លើយចម្លើយនៅក្នុងឯកសារតែស្អែកនឹងពន្យល់ប្រវត្តិសាស្ត្រ
ហេតុអ្វីគាត់រៀបចំការបោះឆ្នោតត្រូវការរំសាយកងទ័ពហេតុអីស្រែងណាឯឆ្ងាញ់ប្រវត្តិសាស្ត្រមានរឿងខ្លះដែលខ្ញុំមិនដែរនិយាយបងប្អូនមានប្រព័ន្ធនឹងចោះបងប្អូនហូចចម្លើយឃើញទេណាស្រស់ស្រួលគ្នាបងខៃមានមិនក៏បាត់យូរម្លេះអូនយានចិនណាអត់ទៅទៀតខ្ញុំប្រាប់ចម្លើយហើយនៅអត់ទៅទៀតដោយសារមានដោយសារមានអីប្រូសាវឌីដោយសារមានពេលខ្លីដំណាក់កាលទី2នឹងចូលមកអនុវត្តអញអាបូនឯងទៅសេរឿងអីចេះរឿងអីអាបូនចម្លើយបងអូននឹងចម្លើយនឹងសំណួរអីគេបូនសាវឌីមករយៈនេះពេលវេលាខ្លីពេលចឹងទៅសេរគឺភាគច្រើនចាប់ដើមទៅសេរយកតែម្ដងប៉ុន្តែប្រឹងណាបងប្អូនខ្ញុំដូចល្ងាចចឹងបើកសំណួរចម្លើយពេលដែលខ្ញុំស្ដីឲ្យបងប្អូនរឿងសួរសំណួរបងប្អូនភ័យខ្លាចបងប្អូនមិនហ៊ានសួរបងប្អូនបាត់បញ្ញាហើយខ្ញុំទំដឹងល្ងាចមិញមានបងប្អូនផ្ញើសារមកថាអត់ហ៊ានសួរខ្ញុំទេខ្លាចខ្ញុំស្ដីឲ្យបើអ្នកនៅតែធ្វើយ៉ាងនេះមិនសមធ្វើជាកូនខ្មែរដែលស្រឡាញ់ជាតិទេស្រឡាញ់ជាតិមិនកើតបើកំសាកសូម្បីតែសួរដែរហើយអ្នកមានសិទ្ធិសួរខ្ញុំមានសិទ្ធិប្រាប់សំណួរដែលមិនសំណួរប្រជាជាតិបើអ្នកនៅតែយល់ថាវាជាសំណួរប្រជាជាតិសួរទៀតទៅពួកខ្ញុំប្រាប់អំពីក្បួនធ្វើសុចិត្តពលីឲ្យចេះសួរឲ្យរៀនសួរឲ្យក្លាហានសួរថ្ងៃណាមួយយើងកាន់តែគម្ពីសំណួរសួរពួកនឹងឲ្យបាស់ជើងឲ្យរបូតខោណាបងខេមរៈបូតកាត់ដេបើអត់អាចសួរទេសួរហើយខ្ញុំប្រាប់បងខេមរៈបូតកាត់ដេមួយតាមពិតចង់ប្រាប់នៅក្នុងសាស្ត្រតួខ្លួនតែគេតែភ្លេចឥឡូវមកឃើញហើយអៅបងដែលកាត់ឲ្យខ្ញុំនោះខ្ញុំបានវិភាកទានទៅឲ្យអ្នកបែលសេចហើយទៅឲ្យបងខុនគាត់ឃើញអៅនឹងគាត់ស្រឡាញ់គាត់ឃើញមានប៉ាក់កិច្ចពុំព្រៀងប៉ារីប៉ាអីហើយអនុសាវរីយ៍នឹងរបស់បងខ្ញុំមិនចង់ឲ្យរបស់ដែលបងឲ្យខ្ញុំទៅឲ្យអ្នកណាទេប៉ុន្តែវាជាតម្លៃនៃសេចក្តីថ្លៃថ្នូរនៅពេលណាអ្នកណាចង់បានគឺខ្ញុំជូនទាំងអស់ព្រោះទៅពេលបងឲ្យខ្ញុំវាជារបស់ខ្ញុំមិនអញ្ចឹងជារបស់ខ្ញុំពេលអ្នកណាចង់បានខ្ញុំជូនឲ្យគេដូចគ្នាអញ្ចឹងខ្ញុំឲ្យអស់ហើយឲ្យតែគេអ្នកណាចង់បានឲ្យមុនអ្នកសំសុំកម៉ានឹងខ្លួនខ្ញុំខ្ញុំឲ្យកម៉ាទៅអ្នកចង់បានស្បែកជើងខ្ញុំខ្ញុំឲ្យស្បែកជើងបាត់ទៅណាប្រពោះអ្វីខ្ញុំឲ្យបានខ្ញុំឲ្យហើយណាអញ្ចឹងប្រាប់ឲ្យហើយកែលូលេងឃើញខ្ញុំពាក់មិនមែនខ្ញុំជួបពាក់ទេគឺជូនឲ្យអ្នកដែលស្រឡាញ់ហើយណាតើបងប្អូនអញ្ចឹងចម្លើយអមាញ់មិញមានអ្នកឆ្លើយត្រូវហើយសង្ឃឹមថាបងប្អូនសាស្ត្រចម្លើយបានណាចម្លើយថាហេតុអីបានជាកិច្ចព្រមព្រៀងនេះតម្រូវឲ្យមានការរំសាយកងទ័ពឲ្យអស់យ៉ាងហោចណាស់ 70% ឲ្យបានចប់សពគ្រប់មុននឹងរៀបចំការចុះឈ្មោះការបោះឆ្នោតណាពួកខ្ញុំត្រូវធ្វើដំណើរទៅមកកន្លែងទៀតបងប្អូនទៅបង្រៀនដល់បងប្អូនខ្មែរសូមអរកាយវាចាចិត្តសូមក្រាបថ្វាយបង្គំលា